អូយ៉ា អូបាទនៅមុខក្បែរនេះមានចាន7 បាទកូន បែរអាចរើស3ហើយ3ហ្នឹងនឹងដាក់ចូលក្នុងម៉ាស៊ីនទឹកក្លុកធ្វើជាទឹកក្លុកឲ្យបែរញ៉ាំបើបែរញ៉ាំបាននឹងជូនបែរ50ដុល្លារ មានអីខ្លះកូនកូន អត់ដឹងខ្ញុំក៏អត់ដឹងដែរអញ្ចឹងយើងនឹងទាញទាំងអស់គ្នា របស់សិរបស់ញ៉ាំបានឬយ៉ាងម៉េចកូន របស់សិតតែញ៉ាំបាន ចុះប៉ុន្តែរសជាតិវា រសជាតិឆ្ងាញ់មួយ okay អត់ហ៊ានធានាហើយបែរមើលថាមានអីខ្លះលើហ្នឹង មើលសិនហ៎ចឹង បាទមើល ចំសត្វទឹកជ្រលក់តោះកូនហើយបាទ ពិសេសពិសេស ពិសេសពិសេស បែរអាចរើសបាន4 បួមិន អត់3បានហើយ3 3 បាន លោ 3បាន បាទរើនេះមួយយ៉ាទៅសៀងតោះនេះមួយ ទី2អូមួយទៀត 3 អឺ ញ៉ាំកើតទេកូន តសាក់ តសាកូនទេ ថែមជូនទឹកឲ្យប៉ាអូយ៉ាអូ អូ នេះប្រូតេអ៊ីន ចំមិញទៅដល់គោដែរ ហ្នឹងនៅលើហ្នឹងយកអត់ប៉ះផ្លែឈើសំបីតែមួយ ចំញ៉ាំកើត ហ្នឹងបានហើយអឺច្រើនហើយ អានេះចាក់ទាំងអស់ បាទ ចប់បាត់ហើយ បោះពិសេសហើយមួយម៉ាស៊ីនទឹកក្លុកល្អទៀតនេះអូ ដឹងតែឆ្ងាញ់ហ្មងសុំកៅមួយមកកូន ខ្ជិល ញ៉ាំមិនកើតទេកូន គេដឹងតែញ៉ាំមិនកើតហើយប៉ុន្តែបោះ ញ៉ាំមិនកើតទេកូន ប៉ុន្តែ ញ៉ាំមកក្លិន អត់បាន50ទេបែ បាទអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូសូមអរគុណច្រើន